សូមគោរពលោកគ្រូអ្នកគ្រូជាគណៈកម្មការដាក់ពិន្ទុជំរាបសួរលោកគ្រូអ្នកគ្រូលោកពូអ្នកមីងមិត្តភ័ក្តិបងប្អូនសិស្សានុសិស្សទាំងអស់នាងខ្ញុំឈ្មោះពុតស្រីពេនជាសិស្សរៀនថ្នាក់ទី4កនៃសាលាបឋមសិក្សាគង់មុចសូមសូត្រកំណាព្យមានចំណងជើងថាមធ្យោបាយតាក់ទងគ្នាសូត្របែបរះមធ្យោបាយតាក់ទងច្រើនអណែកតាមបែបប្លែកប្លែកច្រើនអស្ចារ្យអ្នកខ្លះតាក់ទងតាមអក្រាសរសេរជាសារផ្ញើទៅមកខ្លះទៀតនិយមប្រើទូរស័ព្ទនិយាយរាយរំសារសងរមិត្តភ័ក្តិបងប្អូនតាមលៃលងហៅទៅហៅមកឆាំទាន់ចិនវិទ្យុទូរទស្សន៍កុំរំលងស្ដាប់ផងមើលផងដឹងការប៉ិនគ្រប់ទ្វីបទាំង5តួឆ្ងាយចិនតាក់ទងចិត្តស្និទ្ធបានគ្រប់គ្រាមធ្យោបាយចុងក្រោយផ្ដល់ព័ត៌មានទោះបីក្រមានកុំរួញរាប្រើអ៊ីនធឺណិតតាក់ទងគ្នាស្រាវជ្រាវការងារតាមប្រាថ្នាសូមអរគុណ បាទសូមអរគុណដល់អូនស្រីពីន។